គាត់ថា skin លោកខ្ញុំមានទាំងអស់អ្នកគ្នាក៏ប៉ុន្តែខ្ញុំអត់មាន skin តែមួយអ្នកគ្នាគឺ skin lucky box លលោកហ្នឹងខ្ញុំបានថាពេលណាក៏វាចេញជាមួយ skin មួយហ្នឹងមកតែខ្ញុំមានការក្តៅក្រហាយខ្លាំងមែនតើអ្នកគ្នាយល់ទៅគាត់ថាខ្វះតែមួយ skin នេះគឺខ្ញុំមិនដូចការក្រាចឹងឯងមានការក្រាមិនប៉ុន្តែនៅណាស់តែមានលូនុកហ្នឹងទេកាថ្ងៃមិនដែរហ្នឹងនៅវីដេអូមួយនេះគឺខ្ញុំនឹងមកដាក់ប្រវត្តិលូនុកធ្វើមិនមកខ្ញុំបានជាប់ដៃលូនុកហើយមិនមកខ្ញុំទិញ skin អីចឹងតែខ្ញុំអត់បាននិយាយពី skin មួយមួយលម្អិតទេណាគ្នាព្រោះថាខ្ញុំភ្លេចអស់លេងមកហឺមីលូនុកថាខ្ញុំបាន skin នៅពីណាខ្ញុំបានមកពីណានៅមកក៏ខ្ញុំផ្សេងទិញហ្នឹងគឺខ្ញុំភ្លេចអស់លេងណាគ្នាខ្ញុំចាំតការក្រាមួយរឿងលូនុកនេះមួយខ្ញុំដឹងថាបាន skin ហ្នឹងមកពីណាផងយល់ទៅគឺថាឲ្យសូម្បីតែ favorite hero ខ្ញុំមកលើក៏ខ្ញុំដឹងថាមីលូនុកហ្នឹងណាវាចូលមកពីកលៀតណាដែរមិនសុកសុកវាខាច់ជា favorite hero ខ្ញុំដូចការក្រាដែរនេះខ្ញុំវាឆ្ងល់អញ្ចឹងខ្ញុំនិយាយពីដើមហេតុមកដំបូងហ្នឹងណាដំបូងគឺខ្ញុំណាគ្នាមកដល់ចឹងទៅគឺថាខ្ញុំដៃការក្រាទេដំបូងមុននឹងការក្រាទៅគឺខ្ញុំដៃឡៃឡាហើយតខ្ញុំចាប់ដាំលេងការក្រាចឹងទៅដល់ទៅពេលពេលហ្នឹងណាគ្នាពេលហ្នឹងខ្ញុំលេង rank ហើយពេលដែលលេង rank ហ្នឹងណាគឺខាងគេហ្នឹងគឺយកលូនុកហើយខ្ញុំហ្នឹងលេងការក្រាដំបូងនេះខ្ញុំអត់សូវចេះ start ការក្រាទេចឹងពេលហ្នឹងគឺខ្ញុំលេងអន់ខ្លាំងមែនតើហ្មងហើយឃើញលូនុកគេលេងខ្លាំងហ្មងខ្លាំងណាស់ណាគ្នាហើយពេលខ្ញុំក៏ឃើញចឹងខ្ញុំគាត់ថាអេមីនីដូចចង់សាកណាមួយយើងដៃមេក៏ណាគ្នាចឹងក៏សាកលេងអីចឹងទៅដំបូងដំបូងហ្នឹងក៏អត់ចង់លេងដែរណាគ្នាដោយសារតែអត់ skin ណាគ្នាពេលហ្នឹងលូនុករបស់ខ្ញុំគឺខ្ញុំមានតែ2 skin កត់ណាគ្នាយល់ទៅគឺថា skin កលួងខ្លាំងណាស់មកលបអាក្រក់របស់ខ្ញុំខ្ញុំមិនដឹងថាតលបអាក្រក់ហ្នឹងមានតែខ្ញុំតែឯងមកណាគ្នាធ្លាប់មានដែរលើវាថាចេះបើអត់ skin ហ្នឹងទេថ្ងៃកុំសង្ឃឹមថា hero ហ្នឹងគឺអញយកលេងរបៀបចឹងណាគ្នារបៀបធំបើថា hero ណាដែលវាអត់ skin វាកំសត់កម្រជាមួយនឹង skin ហ្នឹងហ្មងវាមានតែ skin មួយឬមកក៏ពីរហ្នឹងអាហ្នឹងអាហ្នឹងទៅស្គាល់ស្គាល់អាហ្នឹងអាចយកលេងបានប៉ុន្តែអារបៀប skin ចាប់ពី7 8ឡើងហើយយើងមានតែប៉ុន្មានមួយ skin ពីរ skin ហើយ skin ថោកថោកនេះខ្ញុំអត់ប៉ះប្រោយរបៀបចឹងអញ្ចឹងមិនរើសអើងទេណាគ្នាប៉ុន្តែរបៀបចឹងមែនទៅគឺខ្ញុំអត់ skin មានអារម្មណ៍ថាដូចសាមញ្ញពេកវាលេង hero ហ្នឹងទូខ្លាំងប៉ុណ្ណាក៏វាអត់ស្បាយរបៀបចឹងអញ្ចឹងខ្ញុំនៅមិញណាគ្នាពេលហ្នឹងខ្ញុំឃើញជាមួយនឹង skin គេ skin legend មីលូនហ្នឹងចេញមកដំបូងខ្ញុំអត់តបានដែរណាគ្នាប្រហែលជាចេញបានប៉ុន្មានខែពេលហ្នឹងដូចជាគេចេញជាមួយនឹង skin ចគេ Johnson មកខ្ញុំដឹងមិនដឹងដឹងអឺដឹង Johnson ក៏ Freya ពេលហ្នឹងគេដាក់ skin skin legend ចូលនៅក្នុងអាក្នុងនោះឲ្យយើងទិញអាណាគ្នាដូចជា Freya ចឹងឯងតែដូចជាមុន skin Freya ហ្នឹងទៀតឯពេលទិញហ្នឹងចង់ភ្លេចណាគ្នានឹងថាពេលហ្នឹងពេលដែលខ្ញុំបើកជាមួយនឹង skin legend ហ្នឹងកម្រងខ្ញុំខ្ញុំគិតក្នុងចិត្តថារវាង Mia ជាមួយនឹង Lunox ត្រូវតែឯងរើសបានមួយតែដល់ពេលចលងចលងយក Lunox ឲ្យចឹងទៅហើយណាមួយខ្ញុំគិតថាចេះ Mia ខ្ញុំមិនសូវលេងផងឲ្យចឹងទៅហើយ Lunox ហ្នឹងជា hero mage ចឹងទៅហើយណាមួយខ្ញុំមានកម្រងថាចង់លេង hero ហ្នឹងផងចឹងដល់ពេលទិញមកដល់គ្នាខ្ញុំម៉ែណា15 game មួយថ្ងៃ15 game មកឈ្នះ15 game ដូចខ្ញុំប្រាប់ចឹងទៅគឺមាន skin គឺមានកម្លាំងចិត្តលេងអត់ចេះលេងថ្ងៃតែមាន skin គឺចេះលេងដូចខ្ញុំប្រាប់ទៅអ្នកគ្នាអត់ជឿសាក់មាន skin ណាដែលអ្នកគ្នាគាត់ថា skin នឹងថ្លៃសាក់លេងអ្នកគ្នាអត់អត់ខកម្ដងហ្មងតែថាយើងមាន skin ឲ្យគូទុកដៃយើងខ្លាំងតាមនឹងដែររបៀបចឹងតោះអាឆ្នាំ15 game អ្នកគ្នាពេលហ្នឹងរែងខ្ញុំថប់តលីចិនណាម៉ែគ្រាន់តែខ្ញុំដាក់មី15 game ឈ្នះរហូតឈ្នះឈ្នះម៉ែណាអ្នកគ្នាឈ្នះឈ្នះរហូតដល់ឡើងមិនធីកឡើងមិនធីកអូយទៅគឺខ្ញុំម៉ែអ្នកគ្នានិយាយទៅប្រាប់ចង់មាន skin គឺចាស់លេងប្រោចោលចឹងហើយណាមួយគឺជា skin លូនុកដំបូងហ្នឹងឯងដែលធ្វើខ្ញុំចាប់ដើម back លេង rank វិញដំបូងគឺសារតែខ្ញុំគាត់ថាខ្ញុំលេង hero ក៏មិនដែរឈ្នះហ៎អ្នកគ្នាលេងម៉ែណាលេងមីលូនុកនេះចេញមកលេងនិយាយទៅមួយលាន game ឈ្នះតាំងមួយលាន game មកចោលចឹងតាមគាត់ទៅមានអាយុកាលមីលូនុកដែលខ្ញុំចាប់ដើមលេងហ្នឹងដូចជាមួយឆ្នាំមួយឆ្នាំជាងអីមិនដឹងព្រោះដោយសារពេលហ្នឹងគឺខ្ញុំចាប់ដើមលេងមីលូនុកអឺចាប់ដើមលេង rank អ្នកគ្នាច្រឡំមកចាប់ដើមលេង rank វិញហ្នឹងគឺដោយសារតែមីលូនុកហ្នឹងឯងអ្នកគ្នានិយាយទៅគឺរបៀបអញ្ចឹងរបៀបអញ្ចឹងណារបៀបអញ្ចឹងអាអញ្ចឹងបីដងមើលអ្វីដែលធ្វើជំរឿខ្ញុំចាប់ដើមលេង rank វិញហ្នឹងណារបៀបអញ្ចឹងអ្នកគ្នាវាមានពីរដងដំបូងហ្នឹងគឺខ្ញុំចាប់ដើមលេង rank វិញគឺដោយសារតែ hero ឡៃឡាហ្នឹងហើយពេលតែលេងបានមួយរយៈធំខ្ញុំចាប់ដើមឈប់លេង rank វិញដោយសារខ្ញុំចាប់ដើមលេង classic ដើម្បីធ្វើវីដេអូនៅ account ចាស់ខ្ញុំណាដល់មកក៏ឈប់រហូតដល់ធ្វើដល់ account ថ្មីនេះហាដោយសារតែ hero Lunox ហ្នឹងមួយទៀតដែលធ្វើខ្ញុំចាប់ដើមលេង back rank ដល់ឥឡូវវិញទៀតជាមួយខ្ញុំដឹងថាថ្ងៃណាខ្ញុំចាប់ដើមខ្ជិលលេងខ្ជិលលេង rank ចូលលេង classic វិញតដល់ថាប្រហែលជាលេងតែ rank ឯងមកទៅព្រោះខ្ញុំឥឡូវចាប់ដើមឆ្លាញ់ rank អញ្ចឹងចង់បានឃើញខ្លួនឯងបាន star star ច្រើនអញ្ចឹងទៅឥឡូវដូចជាម៉ាន់ម៉ាន់នេះមិនទាន់បានដល់មួយជើងណាគ្នាធំលីចិត្តទៅខ្ញុំថា season មុនហ្នឹងខ្ញុំយក100 star ណាគ្នាព្រោះដោយសារអា season បន្ទាប់ពីអា season មុនហ្នឹងខ្ញុំបានត្រឹមតែម៉ា75 star ដល់ពេល season នេះបាន85ងាប់ហ្នឹងអើយលើក10 star ហ្នឹងហ៎កម្រងខ្ញុំតម្រងធំបំផុតដែលខ្ញុំចាប់ដើមលេង rank ហ្នឹងគឺខ្ញុំចង់បាន immortal ណាខ្ញុំចង់បាន100 star តាំងក្នុង account ដើម្បីឲ្យឃើញ high rank យើងវាខ្ពស់ហ៎ខ្ពស់ស្អីអូនៅទូចជាងគេណាណីប៉ុន្តែវាខ្ពស់សម្រាប់យើងទូចសម្រាប់គេតែវាខ្ពស់សម្រាប់ខ្ញុំអញ្ចឹងទៅនិយាយទៅគឺ immortal ខ្ញុំចង់បានខ្លាំងមែនតើដោយសារមានអាអ្នកខ្លះរបៀបគេ deal យើងអញ្ចឹងពេលយើងបាន high rank immortal ទៅរបៀបវាអត់ហ៊ានទេពេលដែលវា deal ថាស្គេ skin ស្គេទឹកដៃអីណានៃវា deal យើងថាទឹកដៃយើងលេងអត់ទៅពេលចូលមក account វាបាន high rank ទូចជាងយើង deal វិញមនុស្សអាចធ្លាប់បាន immortal ចឹងហើយវារៀងមានប្រៀបដែរវារៀងមានពាក្យថែគេវិញអញ្ចឹងណារបៀបថាចេះអ្នកគ្នាយើង rank ធំជាងគេបច្ចុប្បន្នយើងធំជាងគេអញ្ចឹងទៅតាពីមុនពីមុន high rank គេឡើង100 star ជាងហើយយើងមិនដែលដល់ high rank អីគេ100 star ទៅគឺ deal យើងអញ្ចឹងទៅតែយើងអត់ខ្វល់អ្នកគ្នាសំខាន់ rank បច្ចុប្បន្នមកក៏ rank មិនអតីតកាលណាធំធំអត់សំខាន់សំខាន់លើទឹកដៃចាណាលេងមិនលេងទៅចង់ខ្លាចអ្នកគ្នាមានត្រកចង់ដាក់ diamond ណាក៏ព្រិចមក Magica ណាម្នាក់គ្នាឲ្យមានពេល out rank ដែរក៏ឲ្យខាងគាត់ជួយ up rank ឲ្យបានដែរអរគុណ។